ហើយអ្វីបានជាយើងត្រូវតែងកុំព្យូទ័រនៅហាង Mika Computer និង Mika Asus Exclusive Store ទី1មិនបាច់បារម្ភថាតែងខុស Mika យល់អំពីក្រីបារម្ភក៏ដូចជាការខលខ្វាយរបស់អតិថិជនគ្រប់រូបជាធម្មតាមុននឹងយើងតែងកុំព្យូទ័រដើម្បីប្រើប្រាស់គឺយើងតែងតែចង់ដឹងចង់ឃើញចង់តេស្តឬក៏ប៉ះដោយផ្ទាល់ថាវាល្អអត់ស្អាតអត់ឬក៏មានចំណុចពិសេសអ្វីខ្លះមែនអត់ដូច្នេះហើយបងៗមិនបាច់បារម្ភពីបញ្ហាទាំងអស់នេះទៀតទេពីព្រោះថានៅ Mika Computer និង Asus Exclusive Store តើបង្ហាញជាមួយនៅម៉ាស៊ីនកុំព្យូទ័រស៊េរីថ្មីចុងក្រោយបង្អស់សម្រាប់អតិថិជនអាចមកតេស្តសាកល្បងដោយសេរីមុននឹងសម្រេចចិត្តពេញផលិតផលដែលដាក់តាំងបង្ហាញមានដូចជា Asus Vivobook, Asus ZenBook, Top Gaming, Asus Zephyrus, Asus ROG ដែលសំដៅជា laptop ដែលបំពាក់នៅបច្ចេកវិទ្យាទំនើបចុងក្រោយបង្អស់ដែលមានមុខងារដូចជា AI ជាដើមហើយបើសិនជាចង់ដឹងថាទំនើបយ៉ាងណាខ្លះអតិថិជនអាចចេញមកតាស់ដោយអត់គិតថ្លៃឥឡូវនេះបានណាទី2 Mika គឺជាហាងតែមួយគត់ដែលបានសហការគ្នាជាមួយនឹងក្រុមហ៊ុន Asus បានបើកដំណើរការ Exclusive Store លើការប្រចាំប្រទេសកម្ពុជាដើម្បីធានានឹងផ្ដល់ទំនុកចិត្តខ្ពស់ 100% ដល់អតិថិជនផ្ដល់ជូននូវផលិតផលដែលមានគុណភាពខ្ពស់មិនបាច់បារម្ភថាទិញប៉ះចំផលិតផលខ្លាំងបន្លំធ្វើថ្មីឬក៏ផលិតផលនាំចូលពីក្រៅប្រទេសដែលមិនមែនជាផលិតផលផ្លូវការជាដើមក៏ដូចជាផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនទៀតដូចជាមានការធានាផ្លូវការពីក្រុមហ៊ុនចាប់ពី2ទៅ3ឆ្នាំមាន perfect warranty ដែលជាការធានាដ៏ពិសេសមួយមិនធ្លាប់មានពីមុនមកដោយក្រុមហ៊ុននឹងជួយចំណាយក្នុងការជួសជុល 80% ករណីយើងធ្វើបាក់បែកឬទឹកចូលឯចៃដន្យដូច្នេះហើយបងៗមិនបាច់បារម្ភរឿងចំណាយក្នុងការជួសជុលច្រើនទៀតទេទី3អត្ថប្រយោជន៍បន្ទាប់ពីទិញកុំព្យូទ័រនៅហាងនីកាកុំព្យូទ័រនៅ Asus Exclusive Store នៅទទួលបានការបញ្ចូលកម្មវិធីនិងហ្គេមថ្មីៗដែលឥតគិតថ្លៃបានជារៀងរហូតទី4មានសេវាកម្មដឹកជញ្ជូនគ្រប់ខេត្តក្រុងមិនថានៅទីណាទេធានាសុវត្ថិភាព 100% ទី5អាចធ្វើការបង់រំលោះដាក់ឯកសារដល់មិនចាំបាច់មកដល់កន្លែងផ្ទាល់ដែលគ្រាន់តែទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ011 23 23 51តាមរយៈ